មកអ្នកទាំងអស់គ្នាមក unboxing នំខេកជាមួយខ្ញុំទាំងអស់គ្នាចាជាដំបូងយើងត្រូវការហែកផ្អមនំខេកចឹងមកជិះតែប្រាប់ទៅខ្លាចអ្នកទាំងអស់គ្នាមិនដឹងចឹងណាហែកមកអ្នកទាំងអស់គ្នាហែកមកចាំយើងដកចេញមកនំខេកហ្នឹងខ្ញុំដើរទៅទិញហត់ខ្សែហាវព្រៃផ្សៃប្រហើយកុំឲ្យខាតគឺថាយើងត្រូវការខ្វេះខ្វេះលិតខ្វេះលិតតិចណាឲ្យដឹងរសជាតិមុននេះចឹងទៅអ្នកទាំងអស់គ្នាបន្ទាប់មកគាត់ថាបន្ទាប់មកយើងដកចេញមកអ្នកទាំងអស់គ្នានំខេកនឹងខ្ជូតណាចាហើយយូរយូរយើងខុបកណ្ដាលម្ដងយើងដាក់ឯណាណៃចឹងណាទោះបីយើងដើរទៅទិញហត់ចឹងណាក៏ដោយក៏សប្បាយចិត្តដែរយើងអញ្ចឹងពួកអីមួយឆ្នាំមានតែម្ដងអីចឹងទៅអ្នកទាំងអស់គ្នាហើយមិនបាច់មើលមុខខ្ញុំនេះចាដូចណាងគេរត់រឿងចឹងចាដូចឆ្លោះគ្នាមួយអ្នកភុំ3ភុំចឹងចាតាមការប៉ັດចារៀបរាប់នឹងស្អីស្អីមើលនៅខ្លួនឯងទៅមិនដឹងទេតមកអង្គុយចាំ surprise គេចឹងណាទាំងអស់គ្នាហើយខ្ញុំភ្លេចប្រាប់មួយទៀតខ្ញុំ surprise គេបានជោគជ័យចឹងអញ្ចឹងបន្ទាប់មកក៏នាំគ្នាទៅញ៉ាំ hot pot ហ្នឹងអ្នកទាំងអស់គ្នាទៅញ៉ាំ hot pot ឆ្ងាញ់ខ្លាំងមែនតើវីដេអូមានតែប៉ុណ្ណឹង។